ែឥឡូវយើងរៀបចំសំខាន់ខ្លាំងហើយដល់ការសំឡូតបាទឆាបរហូតបាទគាត់ចូលពីណូតា Go AG 155បាទ DI Plus គេមកទឹកបាទដៃមកទឹកចូលប្រៃបាទដល់អស់ដល់ឯងបាទបាទដល់អស់ពុជានៅខាងសឡូតបាទហេកេបងពីណូតាគោ 100AG155 DI Flash ដាក់ចេញខាងសឡូតព្រឹកនេះបាទអុយនិយាយណាស់ណាអាពេញតឲ្យបាទចង់ឲ្យមកស្អាតបាទកូនកាត់ទីតាំងក៏ជាមួយដៃមកទឹកបាទស្អាតហើយបាទតាមវិធីរាយរបស់សំឡូតបាទកូនមកបរិចាំមកគាត់អាចាំអស់ហើយអារ៉ាយណារត់មកអែមបាទចេញហើយបាទបាទកាត់យកទៅដាក់អស់បាទនេះក៏មកហើយទិញទូឈោស្រួលចូលព្រៃបាទវិញខេងបងយីក៏ប្រើសុខសប្បាយបាទដាក់ម៉ូតូស៊ូមើអុកតោបណ្ដោយបាទបាទអរគុណណាស់វិញខេងមកបាយឲ្យយីទៅប្រើបាទស៊ូមើបាទអុកទៅខាងសំឡូតបាទគ្រឿងទៀតហើយស្អាតអេបងប្អូននេះបាទស៊ូមើបាទអូចាញ់ទៅបាទអូស៊ូមើ MSX បាទច្រឡំស៊ូមើបាទស៊ីបាទ MSX បាទ
អញហើយបងយុទ្ធប្រាសសบายដល់ខាងសលូតបាទគាត់បានមកហើយបាទថតតាមឆាតនិយាយគ្នាបាទមកតាមបងប្រុសពីរនាក់បាទលោកបងគិតលុយអូខេរៀបចំឲ្យមកស្អាតមុននឹងចេញទៅបាទទីនេះបាទរៀបចំជូនបងមកស្អាតណាបាទអូខេបាទសบายបាទណាយុទ្ធប្រាសបាទមិនស្អាតនៅទីជាក់ណាបាទចាំមកអត់ត្រីបាទអូខេបាទទៅរកកាយចំចាំឃើញឃើញមកអរគុណនេះវាប្រាសុខសบายបាទបាទគាត់ជួយខ្ញុំមកដាក់ខ្លួនយកដាក់ខ្លួនយកដៃទៀងតិចបាត់តិចបងចូលហើយ